យើងងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញដោយបន្តតាមដានអំពីស្ថានភាពនៅអឺរ៉ុបជុំវិញវិបត្តិអ៊ុយក្រែនការព្រួយបារម្ភមានកាន់តែខ្លាំងឡើងទាក់ទងទៅនឹងលទ្ធភាពផ្ទុះសង្គ្រាមទ្រង់ទ្រីធំនៅភាគខាងកើតអឺរ៉ុបប្រសិនបើរុស្ស៊ីបើកការវាយប្រហារមកលើអ៊ុយក្រែននៅភាគខាងកើតអ៊ុយក្រែនការវាយប្រហារគ្នារវាងកងទ័ពរដ្ឋាភិបាលនិងក្រុមឧទាមបំបែកទឹកដីដែលជាកូនចៅរុស្ស៊ីបានចាប់ផ្ដើមកម្រើកឡើងវិញយ៉ាងខ្លាំងក្លាដែលធ្វើឲ្យគេគិតថារុស្ស៊ីនឹងយកលេសនេះដើម្បីធ្វើសង្គ្រាមជាមួយអ៊ុយក្រែននៅព្រឹកថ្ងៃអាទិត្យនេះលោកម៉ាក្រុងប្រធានាធិបតីបារាំងបានទូរស័ព្ទទៅនិយាយជាមួយនឹងលោកពូទីននៅនាទីចុងក្រោយដើម្បីព្យាយាមរកដំណោះស្រាយបញ្ជៀសការប្រជុំមុខដាក់គ្នាដោយអាវុធលំអិតបន្តដោយមុំពិសេងការប្រឹងប្រែងផ្នែកការទូតនៅនីតិចុងក្រោយកំពុងតែត្រូវបានប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុងព្យាយាមយ៉ាងសស្រាក់សស្រាំដើម្បីបញ្ចុះបញ្ចូលលោកពូទីនកុំឲ្យវាយប្រហារមកលើអ៊ុយក្រែនការផ្ទុះសង្គ្រាមដែលនឹងក្លាយជាការខាតបង់ដ៏ធ្ងន់ធ្ងរសម្រាប់សេដ្ឋកិច្ចរុស្ស៊ីព្រោះក្រុមប្រទេសលោកខាងលិចបានសន្យាថានឹងវាយបកវិញឲ្យចាស់ដៃវិមានប្រធានាធិបតីបារាំងបានលើកឡើងថាលោកម៉ាក្រុងនឹងព្យាយាមនិយាយជាមួយលោកពូទីនឲ្យងាកមកផ្ដល់វាសនាដល់ការចរចាដោយសន្តិវិធីវិញដោយឡែកនៅក្នុងសន្និសីទទីក្រុងមួយនេះលោកប្រធានាធិបតីអ៊ុយក្រែនបានប្រកាសថាក្រុមប្រទេសលោកខាងលិចត្រូវតែឈប់ប្រើគោលនយោបាយស្លូតបូតអត់ធ្មត់ជាមួយរុស្ស៊ីតទៅទៀតទៅកលៈទេសៈពេលនេះគឺក្រុមប្រទេសលោកខាងលិចត្រូវតែងាកមកគូសវាសផែនការឲ្យបានច្បាស់ដើម្បីជួយអ៊ុយក្រែនឲ្យអ៊ុយក្រែនក្លាយជាខែលដ៏រឹងមាំសម្រាប់ការពារសន្តិសុខអឺរ៉ុបតែយ៉ាងណាលោក Volodymyr Zelensky បានប្រាប់ទៅលោកម៉ាក្រុងថាសូមផ្ដាំប្រាប់ទៅលោកពូទីនផងថាអ៊ុយក្រែននៅតែរងចាំការចរចាជាមួយរុស្ស៊ីជានិច្ចនៅព្រឹកថ្ងៃអាទិត្យនេះប្រតិកម្មបានធ្លាក់មកជាបន្តបន្ទាប់ពីមានដំណឹងកាន់តែក្តៅឡើងស្ដីអំពីលទ្ធភាពនៃការបើកការវាយប្រហារមកលើអ៊ុយក្រែនពីសំណាក់រុស្ស៊ីនៅក្នុងពេលដ៏ឆាប់ខាងមុខលោកអគ្គលេខាធិការអង្គការអូតុងក៏ដូចជាសេតវិមានអាមេរិកបានអះអាងសារជាថ្មីថារុស្ស៊ីកំពុងតែត្រៀមវាយប្រហារអ៊ុយក្រែនមែនទែនហើយលោក Charles Michel ប្រធានក្រុមប្រឹក្សាអឺរ៉ុបបានលើកឡើងថាក្រុមប្រទេសលោកខាងលិចមិនអាចចេះតែបន្តបោះដៃហុចទៅឲ្យរុស្ស៊ីចាប់រហូតនោះទេវាដល់ពេលមួយដែលក្រុមប្រទេសលោកខាងលិចត្រូវតែបង្ហាញជំហររឹងមាំដាច់ណាត់ហ៊ានតតាំងទៅវិញគូកត់សម្គាល់ថាប៉ុន្មានថ្ងៃចុងក្រោយនេះនៅតំបន់ភាគខាងកើតអ៊ុយក្រែនការវាយប្រយុទ្ធគ្នារវាងកងទ័ពរដ្ឋាភិបាលនិងក្រុមឧទាមបំបីទឹកដីដែលជាកូនចៅរុស្ស៊ីបានចាប់ផ្ដើមកម្រើកខ្លាំងឡើងវិញសម្បើមណាស់ក្រុមឧទាមអះអាងថាគឺទាហានអ៊ុយក្រែនជាអ្នកបើកការប្រយុទ្ធបំពេញបទឈប់បាញ់ហើយដែលបានបង្ខំឲ្យពួកគេត្រូវជន្លៀសប្រជាពលរដ្ឋប្រមាណ 40,000 នាក់ទៅកាន់ទឹកដីរុស្ស៊ីតែយ៉ាងណាយោងតាមការវិភាគរបស់ក្រសួងការពារជាតិអាមេរិកការផ្ទុះអាវុធនៅភាគខាងកើតព្រមទាំងការចោទប្រកាន់មកលើអ៊ុយក្រែននេះគឺវាជាយុទ្ធសាស្ត្ររបស់រុស្ស៊ីដើម្បីបានជាលេសបើកការវាយប្រហារមកលើអ៊ុយក្រែនតែប៉ុណ្ណោះនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅថ្ងៃសៅរ៍ទី19ខែកុម្ភៈនេះយើងសូមបន្តតាមដានអំពីសំណុំរឿងអ៊ុយក្រែនដែលកាន់តែឡើងក្តៅគគុកបន្ទាប់ពីមានការផ្ទុះអាវុធបាញ់ផ្លោងយ៉ាងខ្លាំងក្លានៅតំបន់ផ្ដាច់ខ្លួនភាគខាងកើតជុំវិញរឿងនេះយើងមានបទអន្តរាគមន៍ពីមុំពិសីចាស់ជំរាបសួរពិសីបាទជំរាបសួរភីរីពិសេសឃើញថាការផ្ទុះអាវុធនៅភាគខាងកើតអ៊ុយក្រែនរវាងក្រុមឧទាមផ្ដាច់ទឹកដីនិយមរុស្ស៊ីហើយនិងកងទ័ពជាតិអ៊ុយក្រែនបានចាប់ផ្ដើមកម្រើកជាថ្មីហើយដោយបានបំពេញទៅនឹងបទឈប់បាញ់កាលពីខែកក្កដាឆ្នាំ2020គិតត្រឹមថ្ងៃសៅរ៍ទី19កុម្ភៈនេះពិសេសតើស្ថានភាពប្រែប្រួលទៅជាធ្ងន់ធ្ងរយ៉ាងណាហើយបាទភីរីជាការពិតទៅការផ្ទុះអាវុធរប៉េះរប៉ោះបំពេញនិងបទឈប់បាញ់តែងតែមានជារឿយៗបន្តិចបន្តួចនៅតាមខ្សែព្រំដែនរវាងអ៊ុយក្រែននិងតំបន់ផ្ដាច់ខ្លួនទាំងពីរគឺដែនដីដូណេតនិងដែនដីលូហ្គាន់តែយ៉ាងណាយោងតាមអង្គការ OSCE គឺការផ្ទុះអាវុធបាញ់ផ្លោងដាក់គ្នាបានកើនឡើងខ្លាំងសម្បើមណាស់នាប្រមាណ2ទៅ3ថ្ងៃកន្លងមកនេះការផ្ទុះអាវុធនេះគឺមានរាប់ទាំងការបាញ់ផ្លោងគ្រាប់កាំភ្លើងធំជាច្រើនរយគ្រាប់ដោយភាគីទាំងសងខាងបានចោទគ្នាទៅវិញទៅមកថាជាអ្នករករឿងមុនយោងតាមក្រសួងការពារជាតិអ៊ុយក្រែនគិតត្រឹមថ្ងៃសៅរ៍នេះគឺមានទាហានអ៊ុយក្រែនស្លាប់ម្នាក់នៅឯសមរភូមិខាងកើតនៅតំបន់ផ្ដាច់ខ្លួនលូហ្គានកាលពីថ្ងៃសុក្រម្សិលមិញគ្រាប់កាំភ្លើងធំបានធ្លាក់ទៅលើសាលាបឋមសិក្សាមួយកន្លែងហើយគ្រាប់ផ្សេងទៀតបានធ្លាក់ធ្វើឲ្យផ្ទុះបណ្ដាញបំពង់បង្ហូរឧស្ម័នរបស់រុស្ស៊ីមេដឹកនាំនៃតំបន់ផ្ដាច់ខ្លួនទាំងពីរបានប្រកាសជន្លៀសប្រជាជនប្រមាណជា700,000នាក់ចូលទៅខាងទឹកដីរុស្ស៊ីដោយគេអះអាងថាអ៊ុយក្រែននឹងបើកការវាយប្រហារនៅក្នុងពេលឆាប់ៗនេះហើយ
ហើយនៅព្រឹកថ្ងៃសៅរ៍នេះមេដឹកនាំតំបន់ផ្ដាច់ខ្លួនដែលកាន់ជើងខាងរុស្ស៊ីទាំងពីរនាក់នេះបានប្រកាសប្រមូលកែនកម្លាំងទ័ពហៅឲ្យប្រជាជនដែលគ្រប់អាយុមានកម្លាំងត្រូវតែស្ម័គ្រចិត្តកាន់អាវុធដើម្បីត្រៀមប្រយុទ្ធការពារដែនដីកុំឲ្យអ៊ុយក្រែនចូលឈ្លានពានបានទន្ទឹមគ្នានេះដែរពិសីខាងរុស្ស៊ីឯណោះលោកពូទីនកំពុងតែដឹកនាំការធ្វើសម្ពយុទ្ធយោធានៅក្នុងទ្រង់ទ្រាយដ៏ធំមិនធ្លាប់មានស្ថានភាពក្តៅគគុកទាំងសងខាងកំពុងតែធ្វើឲ្យគេព្រួយបារម្ភយ៉ាងខ្លាំងណាស់ថាប្រកាសជានឹងអាចមានផ្ទុះសង្គ្រាមការវិភាគខ្លះក៏លើកឡើងថាការផ្ទុះអាវុធនៅភាគខាងកើតអ៊ុយក្រែនរវាងកងទ័ពរដ្ឋាភិបាលនិងក្រុមឧទាមផ្ដាច់ទឹកដីនេះវាអាចជាលេសធ្វើឲ្យរុស្ស៊ីបើកការវាយប្រហារលើអ៊ុយក្រែនជាក់ជាមិនខានតែពិតមែនទេពិសីបាទភារីជាការពិតណាស់ការផ្ទុះអាវុធនៅភាគខាងកើតអ៊ុយក្រែនក្នុងតំបន់របស់ពួកឧទាមនេះវាអាចជាជំហានដំបូងដែលនឹងបើកផ្លូវឲ្យរុស្ស៊ីមានហេតុផលដើម្បីប្រើកម្លាំងវាយប្រហារអ៊ុយក្រែនមន្ត្រីក្រសួងការពារជាតិអាមេរិកម្នាក់បានអះអាងថាភាពចលាចលការផ្ទុះអាវុធនិងការជន្លៀនមនុស្សចេញពីតំបន់ផ្ដាច់ខ្លួនភាគខាងកើតនេះពេលនេះគឺជាយុទ្ធសាស្ត្ររបស់រុស្ស៊ីទាំងស្រុងដើម្បីបង្កើតបញ្ហាឲ្យឃើញថាអ៊ុយក្រែនជាអ្នករករឿងមុនក្រសួងការពារជាតិអាមេរិកបានអះអាងថាបច្ចុប្បន្ននេះបើរាប់ទាំងកម្លាំងរបស់ក្រមឧទាមបំបីទឹកដីផងគឺរុស្ស៊ីមានកម្លាំងទ័ពប្រមាណជា 19,000 នាក់ឡោមព័ទ្ធអ៊ុយក្រែនពីខាងជើងរហូតដល់ខាងត្បូងតែម្ដងនេះគឺជាចំនួនទ័ពដ៏ច្រើនបំផុតបើគិតពីក្រោយសង្គ្រាមត្រជាក់មកប្រភពដដែលនេះបានអះអាងថាកម្លាំងទាហានរុស្ស៊ីចំនួនពី 40% ទៅ 50% កំពុងតែស្ថិតនៅក្នុងភាពបំរុងដើម្បីបើកការប្រយុទ្ធរួចទៅហើយយ៉ាងណាមិញនៅថ្ងៃសៅរ៍នេះដោយភារីលើកឡើងគឺថាលោកពូទីនកំពុងតែដឹកនាំការធ្វើសមយុទ្ធយោធាទ្រង់ទ្រាយធំជាសមយុទ្ធដែលរុស្ស៊ីបញ្ចេញគ្រប់គ្រឿងសព្វាវុធតែម្ដងទាំងផ្លូវគោកផ្លូវទឹកផ្លូវអាកាសនាវាមួយទឹកបាតសមុទ្រនាវាចម្បាំងយន្តហោះទម្លាក់គ្រាប់បែកនិងមានទាំងប្រើមីស៊ីលបាល់លីស្ទិកអាចផ្ទុកក្បាលគ្រាប់នុយក្លេអ៊ែរបានថែមទៀតផងទោះបីក្រសួងការពារជាតិរុស្ស៊ីអះអាងថានេះជាការធ្វើសមយុទ្ធយោធាធម្មតាក៏ដោយតែភារីនៅក្នុងបរិបទបែបនេះគឺគេមិនធ្វើឲ្យគេគិតថាវាជាការត្រៀមកម្លាំងវាយប្រហារអ៊ុយក្រែននោះទេលោក Lloyd Austin រដ្ឋមន្ត្រីការពារជាតិអាមេរិកបានលើកឡើងតាមកញ្ចក់ទូរទស្សន៍ ABC ថាលោកពូទីនកំពុងតែរំកិលកូនអុកកាន់តែច្រើនហើយដែលចាំបាច់សម្រាប់បើកការវាយប្រហារឈ្លានពានទៅលើអ៊ុយក្រែនលោកថានេះមិនមែនជាការកំញើញបំភ័យត្រឹមតែរូបភាពនោះទេតែគឺរុស្ស៊ីអាចនឹងវាយប្រហារពិតប្រាកដមែនយ៉ាងណាមិញកាលពីថ្ងៃសុក្រម្សិលមិញលោក Joe Biden ក៏បានអះអាងដែរថាលោកជឿជាក់ថាលោកពូទីនបានសម្រេចចិត្តរួចទៅហើយថានឹងឈ្លានពានអ៊ុយក្រែនតែយ៉ាងណាលោក Joe Biden បានអះអាងថាដរាបណាមិនទាន់មានការវាយប្រហារជាក់ស្ដែងទេគឺលោកនៅតែផ្ដល់អាទិភាពដល់ដំណោះស្រាយចរចាផ្នែកការទូតជានិច្ចស្ថានភាពកាន់តែធ្ងន់ធ្ងរយ៉ាងនេះពិសេសតើគេអាចសង្ឃឹមមួយដេចនឹងបានទៅថាការចរចាផ្នែកការទូតនឹងអាចដោះស្រាយបញ្ហានេះបានបាទភារីទោះសង្ឃឹមតិចតួចស្ដួយស្ដាងប៉ុណ្ណាក៏គេចាំបាច់ត្រូវតែប្រឹងប្រែងដែរដើម្បីបញ្ជៀសការផ្ទុះអាវុធលោក Joe Biden បានអះអាងថានៅថ្ងៃប្រហ័សក្រោយលោករដ្ឋមន្ត្រីការបរទេសអាមេរិក Antony Blinken នឹងជួបប្រជុំគ្នាជាមួយលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីម្ដងទៀតចំណែកនៅថ្ងៃអាទិត្យស្អែកនេះលោកម៉ាក្រុងប្រធានាធិបតីបារាំងនឹងទូរស័ព្ទទៅនិយាយជាមួយលោកពូទីនជាថ្មីម្ដងទៀតដែរយោងតាមប្រភពពីក្រសួងការបរទេសបារាំងបើពិនិត្យលើអ្វីដែលរុស្ស៊ីបានទាមទារមកខាងក្រមប្រទេសលោកខាងលិចគឺវានៅមានចន្លោះដែលអាចធ្វើឲ្យគេនិយាយគ្នាបានស្ដីពីបញ្ហាធានាសន្តិសុខទាំងសងខាងតែយ៉ាងណាក្រមប្រទេសលោកខាងលិចក៏ត្រៀមកម្លាំងទប់ទល់ជាមួយរុស្ស៊ីដែរបើក្នុងករណីមានការបើសិនជាក្នុងករណីការចរចាជួបបរាជ័យទាំងស្រុងថ្លែងនៅក្នុងអង្គសន្និសីទស្ដីអំពីសន្តិសុខនៅទីក្រុង Munich លោករដ្ឋមន្ត្រីការបរទេសបារាំងបានលើកឡើងថារុស្ស៊ីត្រូវតែបើកចិត្តព្រមចរចាដោយស្មោះត្រង់មិនមែនមាត់ថាចង់ចរចាហើយទង្វើជាក់ស្ដែងធ្វើផ្ទុយនោះទេលោករដ្ឋមន្ត្រីការបរទេសបារាំងបានអះអាងថាបើក្នុងករណីរុស្ស៊ីឈ្លានពានអ៊ុយក្រែនមែនគឺអឺរ៉ុបនឹងរួមកម្លាំងគ្នាដាក់ទណ្ឌកម្មលើរុស្ស៊ីឲ្យធ្ងន់ធ្ងរបំផុតដូចគ្នាដែរលោកស្រីប្រធានគណៈកម្មការអឺរ៉ុបបានគម្រាមថាបើរុស្ស៊ីវាយប្រហារអ៊ុយក្រែនមែននោះទណ្ឌកម្មរបស់អឺរ៉ុបប្រកាសជាវាយបំបាក់ភាពរីកចម្រើនរបស់រុស្ស៊ីកិច្ចប្រជុំនៅទីក្រុង Munich នៅថ្ងៃសៅរ៍នេះក៏មានវត្តមានចូលរួមផងដែរដោយលោកប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky
លោកប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់ Olaf Scholz និងលោកស្រី Kamala Harris អនុប្រធានាធិបតីអាមេរិកដែលមានវត្តមានចូលរួមដែរតាមការរំពឹងទុកក្រុមប្រទេសលោកខាងលិចនឹងរួមកម្លាំងគ្នាជួយអ៊ុយក្រែនទាំងផ្នែកកម្លាំងទ័ពគ្រឿងសព្វាវុធនិងថវិកាកងទ័ពសម្ព័ន្ធមិត្តអូតង់ក៏នឹងពង្រឹងបន្ថែមកម្លាំងផងដែរនៅភាគខាងកើតអឺរ៉ុបដើម្បីត្រៀមទប់ទល់ជាមួយនឹងរុស្ស៊ីសេចក្តីសង្ឃឹមការចរចាកាន់តែផុតផោយទៅហើយភារីឯរងើកភ្លើងសង្គ្រាមគឺកាន់តែឆាបឆេះខ្លាំងឡើងហើយនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅថ្ងៃសៅរ៍ទី19ខែកុម្ភៈនេះយើងសូមបន្តតាមដានអំពីសំណុំរឿងអ៊ុយក្រែនដែលកាន់តែឡើងក្តៅគគុកបន្ទាប់ពីមានការផ្ទុះអាវុធបាញ់ផ្លោងយ៉ាងខ្លាំងក្លានៅតំបន់ផ្ដាច់ខ្លួនភាគខាងកើតជុំវិញរឿងនេះយើងមានបទអន្តរាគមន៍ពីមុំពិសីចាជំរាបសួរពិសីបាទជំរាបសួរភារីពិសីឃើញថាការផ្ទុះអាវុធនៅភាគខាងកើតអ៊ុយក្រែនរវាងក្រុមឧទាមផ្ដាច់ទឹកដីនិយមរុស្ស៊ីហើយនិងកងទ័ពជាតិអ៊ុយក្រែនបានចាប់ផ្ដើមកម្រើកជាថ្មីហើយដោយបានបំពេញទៅនឹងបទឈប់បាញ់កាលពីខែកក្កដាឆ្នាំ2020គិតត្រឹមថ្ងៃសៅរ៍ទី19កុម្ភៈនេះពិសីតើស្ថានភាពប្រែប្រួលទៅជាធ្ងន់ធ្ងរយ៉ាងណាហើយបាទភារីជាការពិតទៅការផ្ទុះអាវុធរប៉េះរប៉ោះបំពេញនិងបទឈប់បាញ់តែងតែមានជារឿយៗបន្តិចបន្តួចនៅតាមខ្សែព្រំដែនរវាងអ៊ុយក្រែននិងតំបន់ផ្ដាច់ខ្លួនទាំងពីរគឺដែនដីដូណេតនិងដែនដីលូហ្គាន់តែយ៉ាងណាយោងតាមអង្គការ OSCE គឺការផ្ទុះអាវុធបាញ់ផ្លោងដាក់គ្នាបានកើនឡើងខ្លាំងសម្បើមណាស់នាប្រមាណ2ទៅ3ថ្ងៃកន្លងមកនេះការផ្ទុះអាវុធនេះគឺមានរាប់ទាំងការបាញ់ផ្លោងគ្រាប់កាំភ្លើងធំជាច្រើនរយគ្រាប់ដោយភាគីទាំងសងខាងបានចោទគ្នាទៅវិញទៅមកថាជាអ្នករករឿងមុនយោងតាមក្រសួងការពារជាតិអ៊ុយក្រែនគិតត្រឹមថ្ងៃសៅរ៍នេះគឺមានទាហានអ៊ុយក្រែនស្លាប់ម្នាក់នៅឯសមរភូមិខាងកើតនៅតំបន់ផ្ដាច់ខ្លួនលូហ្គានកាលពីថ្ងៃសុក្រម្សិលមិញគ្រាប់កាំភ្លើងធំបានធ្លាក់ទៅលើសាលាបឋមសិក្សាមួយកន្លែងហើយគ្រាប់ផ្សេងទៀតបានធ្លាក់ធ្វើឲ្យផ្ទុះបណ្ដាញបំពង់បង្ហូរអ៊ូស្មានរបស់រុស្ស៊ីមេដឹកនាំនៃតំបន់ផ្ដាច់ខ្លួនទាំងពីរបានប្រកាសជន្លៀសប្រជាជនប្រមាណជា700,000នាក់ចូលទៅខាងទឹកដីរុស្ស៊ីដោយគេអះអាងថាអ៊ុយក្រែននឹងបើកការវាយប្រហារនៅក្នុងពេលឆាប់ៗនេះហើយនៅព្រឹកថ្ងៃសៅរ៍នេះមេដឹកនាំតំបន់ផ្ដាច់ខ្លួនដែលកាន់ជើងខាងរុស្ស៊ីទាំងពីរនាក់នេះបានប្រកាសប្រមូលកែនកម្លាំងទ័ពហៅឲ្យប្រជាជនដែលគ្រប់អាយុមានកម្លាំងត្រូវតែស្ម័គ្រចិត្តកាន់អាវុធដើម្បីត្រៀមប្រយុទ្ធការពារដែនដីកុំឲ្យអ៊ុយក្រែនចូលឈ្លានពានបានទន្ទឹមគ្នានេះដែរពិសីខាងរុស្ស៊ីឯណោះលោកពូទីនកំពុងតែដឹកនាំការធ្វើសម្ពយុទ្ធយោធានៅក្នុងទ្រង់ទ្រាយដ៏ធំមិនធ្លាប់មានស្ថានភាពក្តៅគគុកទាំងសងខាងកំពុងតែធ្វើឲ្យគេព្រួយបារម្ភយ៉ាងខ្លាំងណាស់ថាប្រកាសជានឹងអាចមានផ្ទុះសង្គ្រាមការវិភាគខ្លះក៏លើកឡើងថាការផ្ទុះអាវុធនៅភាគខាងកើតអ៊ុយក្រែនរវាងកងទ័ពរដ្ឋាភិបាលនិងក្រុមឧទាមផ្ដាច់ទឹកដីនេះវាអាចជាលេសធ្វើឲ្យរុស្ស៊ីបើកការវាយប្រហារលើអ៊ុយក្រែនជាក់ជាមិនខានតើពិតមែនទេពិសីបាទភារីជាការពិតណាស់ការផ្ទុះអាវុធនៅភាគខាងកើតអ៊ុយក្រែនក្នុងតំបន់របស់ពួកឧទាមនេះវាអាចជាជំហានដំបូងដែលនឹងបើកផ្លូវឲ្យរុស្ស៊ីមានហេតុផលដើម្បីប្រើកម្លាំងវាយប្រហារអ៊ុយក្រែនមន្ត្រីក្រសួងការពារជាតិអាមេរិកម្នាក់បានអះអាងថាភាពចលាចលការផ្ទុះអាវុធនិងការជន្លៀនមនុស្សចេញពីតំបន់ផ្ដាច់ខ្លួនភាគខាងកើតនេះពេលនេះគឺជាយុទ្ធសាស្ត្ររបស់រុស្ស៊ីទាំងស្រុងដើម្បីបង្កើតបញ្ហាឲ្យឃើញថាអ៊ុយក្រែនជាអ្នករករឿងមុនក្រសួងការពារជាតិអាមេរិកបានអះអាងថាបច្ចុប្បន្ននេះបើរាប់ទាំងកម្លាំងរបស់ក្រុមឧទាមបំបីទឹកដីផងគឺរុស្ស៊ីមានកម្លាំងទ័ពប្រមាណជា19,000នាក់ឡោមព័ទ្ធអ៊ុយក្រែនពីខាងជើងរហូតដល់ខាងត្បូងតែម្ដងនេះគឺជាចំនួនទ័ពដ៏ច្រើនបំផុតបើគិតពីក្រោយសង្គ្រាមត្រជាក់មកប្រភពដដែលនេះបានអះអាងថាកម្លាំងទាហានរុស្ស៊ីចំនួនពី40%ទៅ 50% កំពុងតែស្ថិតនៅក្នុងភាពបំរុងដើម្បីបើកការប្រយុទ្ធរួចទៅហើយយ៉ាងណាមិញនៅថ្ងៃសៅរ៍នេះដោយភារីលើកឡើងគឺថាលោកពូទីនកំពុងតែដឹកនាំការធ្វើសម្ពយុទ្ធយោធាទ្រង់ទ្រាយធំជាសម្ពយុទ្ធដែលរុស្ស៊ីបញ្ចេញគ្រប់គ្រឿងសព្វាវុធតែម្ដងទាំងផ្លូវគោកផ្លូវទឹកផ្លូវអាកាសនាវាមួយទឹកបាតសមុទ្រនាវាចម្បាំងយន្តហោះទម្លាក់គ្រាប់បែកនិងមានទាំងប្រើមីស៊ីលបាឡីស្ទិកអាចផ្ទុកក្បាលគ្រាប់នុយក្លេអ៊ែរបានថែមទៀតផងទោះបីក្រសួងការពារជាតិរុស្ស៊ីអះអាងថានេះជាការធ្វើសម្ពយុទ្ធយោធាធម្មតាក៏ដោយតែភារីនៅក្នុងបរិបទបែបនេះគឺគេមិនធ្វើឲ្យគេគិតថាវាជាការត្រៀមកម្លាំងវាយប្រហារអ៊ុយក្រែននោះទេ
លោក Lloyd Austin រដ្ឋមន្ត្រីការពារជាតិអាមេរិកបានលើកឡើងតាមកញ្ចក់ទូរទស្សន៍ ABC ថាលោកពូទីនកំពុងតែរំកិលកូនអុកកាន់តែច្រើនហើយដែលចាំបាច់សម្រាប់បើកការវាយប្រហារឈ្លានពានទៅលើអ៊ុយក្រែនលោកថានេះមិនមែនជាការកំញើញបំភ័យត្រឹមតែរូបភាពនោះទេតែគឺរុស្ស៊ីអាចនឹងវាយប្រហារពិតប្រាកដមែនយ៉ាងណាមិញកាលពីថ្ងៃសុក្រម្សិលមិញលោក Joe Biden ក៏បានអះអាងដែរថាលោកជឿជាក់ថាលោកពូទីនបានសម្រេចចិត្តរួចទៅហើយថានឹងឈ្លានពានអ៊ុយក្រែនតែយ៉ាងណាលោក Joe Biden បានអះអាងថាដរាបណាមិនទាន់មានការវាយប្រហារជាក់ស្ដែងទេគឺលោកនៅតែផ្ដល់អាទិភាពដល់ដំណោះស្រាយចរចាផ្នែកការទូតជានិច្ចស្ថានភាពកាន់តែធ្ងន់ធ្ងរយ៉ាងនេះពិសេសតើគេអាចសង្ឃឹមមិនដេចនឹងបានទៅថាការចរចាផ្នែកការទូតនឹងអាចដោះស្រាយបញ្ហានេះបានបាទភារីទោះសង្ឃឹមតិចតួចស្ដួយស្ដាងប៉ុណ្ណាក៏គេចាំបាច់ត្រូវតែប្រឹងប្រែងដែរដើម្បីបញ្ជៀសការផ្ទុះអាវុធលោក Joe Biden បានអះអាងថានៅថ្ងៃប្រហ័សក្រោយលោករដ្ឋមន្ត្រីការបរទេសអាមេរិក Antony Blinken នឹងជួបប្រជុំគ្នាជាមួយលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីម្ដងទៀតចំណែកនៅថ្ងៃអាទិត្យស្អែកនេះលោកម៉ាក្រុងប្រធានាធិបតីបារាំងនឹងទូរស័ព្ទទៅនិយាយជាមួយលោកពូទីនជាថ្មីម្ដងទៀតដែរយោងតាមប្រភពពីក្រសួងការបរទេសបារាំងបើពិនិត្យលើអ្វីដែលរុស្ស៊ីបានទាមទារមកខាងក្រមប្រទេសលោកខាងលិចគឺវានៅមានចន្លោះដែលអាចធ្វើឲ្យគេនិយាយគ្នាបានស្ដីពីបញ្ហាធានាសន្តិសុខទាំងសងខាងតែយ៉ាងណាក្រមប្រទេសលោកខាងលិចក៏ត្រៀមកម្លាំងទប់ទល់ជាមួយរុស្ស៊ីដែរបើក្នុងករណីមានការបើសិនជាក្នុងករណីការចរចាជួបបរាជ័យទាំងស្រុងថ្លែងនៅក្នុងអង្គសន្និសីទស្ដីអំពីសន្តិសុខនៅទីក្រុង Munich លោករដ្ឋមន្ត្រីការបរទេសបារាំងបានលើកឡើងថារុស្ស៊ីត្រូវតែបើកចិត្តព្រមចរចាដោយស្មោះត្រង់មិនមែនមាត់ថាចង់ចរចាហើយទង្វើជាក់ស្ដែងធ្វើផ្ទុយនោះទេលោករដ្ឋមន្ត្រីការបរទេសបារាំងបានអះអាងថាបើក្នុងករណីរុស្ស៊ីឈ្លានពានអ៊ុយក្រែនមែនគឺអឺរ៉ុបនឹងរួមកម្លាំងគ្នាដាក់ទណ្ឌកម្មលើរុស្ស៊ីឲ្យធ្ងន់ធ្ងរបំផុតដូចគ្នាដែរលោកស្រីប្រធានគណៈកម្មការអឺរ៉ុបបានគម្រាមថាបើរុស្ស៊ីវាយប្រហារអ៊ុយក្រែនមែននោះទណ្ឌកម្មរបស់អឺរ៉ុបប្រកាសជាវាយបំបាក់ភាពរីកចម្រើនរបស់រុស្ស៊ីកិច្ចប្រជុំនៅទីក្រុងមូនីកនៅថ្ងៃសៅរ៍នេះក៏មានវត្តមានចូលរួមផងដែរដោយលោកប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky លោកប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់ Olaf Scholz និងលោកស្រី Kamala Harris អនុប្រធានាធិបតីអាមេរិកដែលមានវត្តមានចូលរួមដែរតាមការរំពឹងទុកក្រមប្រទេសលោកខាងលិចនឹងរួមកម្លាំងគ្នាជួយអ៊ុយក្រែនទាំងផ្នែកកម្លាំងទ័ពគ្រឿងសព្វាវុធនិងថវិកាកងទ័ពសម្ព័ន្ធមិត្តអូតង់ក៏នឹងពង្រឹងបន្ថែមកម្លាំងផងដែរនៅភាគខាងកើតអឺរ៉ុបដើម្បីត្រៀមទប់ទល់ជាមួយនឹងរុស្ស៊ីសេចក្តីសង្ឃឹមការចរចាកាន់តែផុតផោយទៅហើយភារីឯរងើកភ្លើងសង្គ្រាមគឺកាន់តែឆាបឆេះខ្លាំងឡើងហើយមានទាហានម៉ាលីចំនួន8នាក់បានស្លាប់នៅក្នុងប្រតិបត្តិការផ្លូវអាកាសដែលកម្ចាត់បានពួកភេរវជនជិត60នាក់ជាប្រតិបត្តិការយោធាក្នុងតំបន់ភាគខាងជើងប្រទេសដែលមានជនស៊ីវិលយ៉ាងហោចណាស់40នាក់បានស្លាប់នៅក្នុងសប្តាហ៍នេះនេះបើតាមសេចក្តីថ្លែងការណ៍របស់អាជ្ញាធរយោធាម៉ាលីនៅល្ងាចថ្ងៃសុក្រម្សិលមិញសូមបន្តស្ដាប់អៀងសុកមិញកងទ័ពម៉ាលីបានបើកប្រតិបត្តិការកម្ចាត់មូលដ្ឋានពួកភេរវជនដែលមានទីតាំងនៅតំបន់ព្រំដែនភាគខាងជើងប្រទេសម៉ាលីជាប់ជាមួយនឹងប្រទេសប៊ូគីណាហ្វាសូនិងនីហ្សេប្រតិបត្តិការបន្តដោយការប្រយុទ្ធគ្នាយ៉ាងហិង្សារហូតមានស្លាប់ទាហានម៉ាលី8នាក់និងភេរវជន57នាក់អន្តរាគមន៍យោធានេះបានកើតឡើងដោយចៃដន្យនៅពេលកងកម្លាំងម៉ាលីកំពុងធ្វើល្បាតដើម្បីធានាសន្តិសុខនិងសុវត្ថិភាពជូនប្រជាពលរដ្ឋស្រាប់តែពើប្រទះនឹងក្រុមប្រដាប់អាវុធគ្មានអត្តសញ្ញាណមួយក្រុមដែលកំពុងស្វែងរកស្រាប់នៅចម្ងាយប្រមាណ 4-10 គីឡូម៉ែត្រពីតំបន់មុំព្រំប្រទល់នៃប្រទេស3គឺតំបន់ព្រំប្រទល់3ប្រទេសម៉ាលីប៊ូគីណាហ្វាសូនិងនីហ្សេនេះហើយដែលក្នុងអំឡុងពេលតែ3ថ្ងៃនៃសប្តាហ៍នេះសោះមានជនស៊ីវិលចំនួនយ៉ាងហោច40នាក់បានបាត់បង់ជីវិតដោយសារស្នាដៃពួកភេរវនិយមប្រដាប់អាវុធអ៊ីស្លាមនៃអង្គការរដ្ឋអ៊ីស្លាមបាទតាមប្រភពក្នុងស្រុកផ្សេងពួកជាហាតរដ្ឋអ៊ីស្លាមបានកាប់សម្លាប់ប្រជាពលរដ្ឋដោយចាត់ទុកជនស៊ីវិលទាំងអស់នោះថាបានផ្សំគំនិតជាមួយនឹងក្រុមប្រជែងរបស់ពួកគេតំបន់ប្រជុំព្រំដែន3ប្រទេសដែលកងទ័ពម៉ាលីបានធ្វើប្រតិបត្តិការនេះក៏ស្ថិតនៅក្រោមការការពាររបស់ទាហានបារាំងក្នុងក្របខ័ណ្ឌនៃបេសកកម្មបាក់ខាននិងកងកម្លាំងពិសេសរបស់អឺរ៉ុបតាគូបាព្រមទាំងកងកម្លាំងមុខខៀវអង្គការសហប្រជាជាតិប្រចាំម៉ាលីមីនូស្មាទៀតផង
ក៏ប៉ុន្តែបារាំងនិងដៃគូអឺរ៉ុបទើបបានប្រកាសនៅថ្ងៃប្រហ័សទី17កុម្ភៈដកកម្លាំងរបស់ខ្លួនទាំងស្រុងចេញពីម៉ាលីការដកកងទ័ពដែលនឹងប្រព្រឹត្តទៅជាដំណាក់ដោយប្រើពេល4ទៅ6ខែតែរដ្ឋាភិបាលយោធាម៉ាលីចង់ឃើញបារាំងដើរចេញភ្លាមតែម្ដងនាឱកាសបំពេញទស្សនកិច្ចនៅទីក្រុងវ៉ាសូវីនៃប្រទេសប៉ូឡូញរដ្ឋមន្ត្រីក្រសួងការពារជាតិអាមេរិកលោក Lloyd Austin បានប្រកាសព្រមព្រៀងលក់រថក្រោះចំនួន250គ្រឿងទៅឲ្យប៉ូឡូញជាប្រទេសជាប់របងជាមួយនឹងអ៊ុយក្រែនប៉ូឡូញជាសម្ព័ន្ធមិត្តគន្លឹះដែលសហរដ្ឋអាមេរិកបានបង្កើនការគាំទ្រយោធាកាន់តែខ្លាំងឡើងតាំងពីប៉ុន្មានសប្តាហ៍ចុងក្រោយនេះជួនសេចក្តីរាយការណ៍ដោយអៀងសុកមាញ់គម្រោងលក់អាវុធត្រូវឆ្លងកាត់ការអនុម័តពីព្រឹទ្ធសភាអាមេរិកសិនក៏ប៉ុន្តែនេះគឺជាកិច្ចសន្យាទិញលក់អាវុធដ៏ចម្បងបំផុតនៃប្រវត្តិសាស្ត្រយោធាប៉ូឡូញនិងជាដំណឹងដ៏សំខាន់សម្រាប់សន្តិសុខជាតិនេះគឺជាប្រសាសន៍របស់លោករដ្ឋមន្ត្រីក្រសួងការពារជាតិប៉ូឡូញនៅពេលបានលើកសមាភិកីអាមេរិកប្រកាសអំពីគម្រោងលក់រថក្រោះប្រភេទ Abrams ចំនួន250គ្រឿងមកឲ្យក្រុងវ៉ាសូវីសម្រាប់ប៉ូឡូញនេះគឺជាការពង្រឹងសមត្ថភាពយោធានិងការពារជាតិដ៏មហាសំខាន់ពីព្រោះវ៉ាសូវីមានចេតនាចង់មានរថក្រោះប្រភេទនេះតាំងតែពីរដូវក្តៅមុនមកមានព្រំដែនជាប់អ៊ុយក្រែនប៉ូឡូញគឺជាប្រទេសដែលប្រឆាំងនឹងរិះគន់រុស្ស៊ីខ្លាំងជាងគេមួយហើយត្រូវបានរុស្ស៊ីចាត់ទុកជាប្រទេសដែលគំរាមកំហែងសន្តិសុខរុស្ស៊ីវិញក៏ចម្បងដែរក្នុងបរិបទបច្ចុប្បន្ននេះវ៉ាសូវីបានគូបញ្ជាក់ហើយគូបញ្ជាក់ទៀតច្រើនលើកច្រើនសារអំពីជំហរសាមគ្គីភាពជាមួយនឹងសម្ព័ន្ធមិត្តលោកខាងលិចនិងអំពីភាពចាំបាច់ដែលត្រូវរារាំងមិនឲ្យរុស្ស៊ីចូលឈ្លានពានអ៊ុយក្រែននិងមិនឲ្យផ្ទុះសង្គ្រាមបានការទាមទាររបស់ប៉ូឡូញសមហេតុផលនឹងបានទទួលចម្លើយតបជាវិជ្ជមានមកវិញពីខាងសហរដ្ឋអាមេរិក Washington បានថែមទាំងសម្រេចបញ្ជូនកម្លាំងយោធាចំនួន4700នាក់បន្ថែមទៀតមកដាក់ពង្រាយនៅក្នុងប្រទេសប៉ូឡូញលោកពូទីនមិនចង់ឃើញមានកងកម្លាំងទ័ពបរទេសនៅក្បែរព្រំដែនខ្លួនទេតែនេះហើយអូតង់គឺជាសម្ព័ន្ធដ៏ខ្លាំងក្លានេះគឺជាសេចក្តីប្រកាសរបស់លោក Lloyd Austin រដ្ឋមន្ត្រីក្រសួងការពារជាតិអាមេរិកពីទីក្រុងវ៉ាសូវីម្សិលមិញតែវ៉ាសូវីក៏ត្រូវធ្លាមខ្លួនប្រឈមនឹងផលវិបាកដែលអាចកើតមានជាយថាហេតុមួយដែរនោះគឺលំហូរចរន្តជនភៀសខ្លួនអ៊ុយក្រែនមកកាន់ប៉ូឡូញប្រសិនបើភាពតានតឹងយោធាមានកាន់តែខ្លាំងនៅថ្ងៃប្រហ័សទី17កុម្ភៈម្សិលមិញប្រទេសបារាំងនិងប្រទេសដៃគូអឺរ៉ុបរួមទាំងប្រទេសកាណាដាបានសម្រេចជាផ្លូវការដកកងទ័ពចេញពីប្រទេសម៉ាលីគួរបញ្ជាក់ថាសប្តាហ៍ថ្ងៃនេះបារាំងមានទ័ពប្រមាណជា4600នាក់ប្រចាំនៅតំបន់សាហែលសម្រាប់ប្រតិបត្តិការបាកានដោយនៅក្នុងនោះ2500នាក់កំពុងធ្វើប្រតិបត្តិការនៅក្នុងប្រទេសម៉ាលីប៉ុន្តែទោះជាបារាំងនិងប្រទេសដៃគូអឺរ៉ុបបានសម្រេចដកទ័ពចេញពីម៉ាលីក៏ដោយក៏ប្រតិបត្តិការបាកាននិងតូគូបារបស់ទ័ពអឺរ៉ុបសម្រាប់យុទ្ធនាការប្រឆាំងភារវនិយមលើទឹកដីអាហ្វ្រិកនៅតែបន្តទៅមុខគ្រាន់តែថាគេលែងធ្វើប្រតិបត្តិការទ័ពនៅក្នុងប្រទេសម៉ាលីដូចមុននិងបន្តធ្វើនៅក្នុងប្រទេសអាហ្វ្រិកចំនួន4ផ្សេងទៀតក្នុងតំបន់សាហែលដូច្នេះតើវាគឺជាការបរាជ័យរបស់បារាំងដែរឬទេឬក៏ដែលលោកប្រធានាធិបតីម៉ាក្រុងបានសម្រេចដកកងទ័ពចេញពីប្រទេសម៉ាលីនេះលោកម៉ាក្រុងគឺបានឆ្លើយតបនឹងសំណួរនេះដោយបញ្យល់ពីមូលហេតុដែលបារាំងបានធ្វើអន្តរាគមន៍លើប្រទេសម៉ាលីកាលពីឆ្នាំ2013យើងស្ដាប់ការលើកឡើងរបស់លោកម៉ាក្រុងមានការប្រែសម្រួលដោយគូចគុនធីរ៉ា Que se serait-il passé en 2013 si la France n'avait pas fait le choix d'intervenir? Vous auriez eu à coup sûr តើវានឹងមានព្រឹត្តិការណ៍អ្វីកើតឡើងប្រសិនបើបារាំងមិនបានជ្រើសយកផ្លូវធ្វើអន្តរាគមន៍លើម៉ាលីទេនោះច្បាស់ណាស់បើបារាំងមិនអន្តរាគមន៍ទេអ្វីដែលអស់លោកទទួលបានដោយមិនអាចគេចរួចគឺការដួលរលំរដ្ឋម៉ាលីទាំងមូលតែម្ដងនេះហើយជាអ្វីដែលកំពុងកើតមានឡើងនៅពេលនោះគេអាចនិយាយពីវាសនាចំនួន2ដែលម៉ាលីអាចជួបកាលនោះបើជាស្ថានភាពមិនសូវអាក្រក់ខ្លាំងដែនដីមួយផ្នែករបស់ម៉ាលីត្រូវធ្លាក់ក្នុងដៃពួកជីហាតអង្គការរដ្ឋអ៊ីស្លាមតែបើជាស្ថានភាពអាក្រក់ខ្លាំងវិញគឺដែនដីម៉ាលីទាំងមូលដែលស្ថិតក្រោមការកាន់កាប់របស់ពួកជីហាតនេះក្នុងពេលជាមួយគ្នា
នៅមានវត្តមានរបស់សាខាអង្គការភេរវនិយមអាល់កៃដាដែលមានសមត្ថភាពអាចធ្វើដំណើរចូលទីក្រុងបាម៉ាកូនេះហើយជាស្ថានភាពរបស់ប្រទេសម៉ាលីកាលពីឆ្នាំ2013ខ្ញុំបានលើការពន្យល់បកស្រាយនឹងការរិះគន់ផ្សេងគ្នាជាច្រើនតែគេមិនត្រូវភ្លេចនិយាយពីចំណុចដែលយើងបានចេញដំណើរនិងអ្វីដែលកំពុងមាននាពេលសប្តាហ៍ថ្ងៃនេះទេខ្ញុំនិយាយប្រាប់អស់លោកដោយស្មោះត្រង់ពីអ្វីដែលកំពុងកើតមាននៅម៉ាលីពេលនោះតែគឺអន្តរាគមរបស់បារាំងទេតើដែលបានធ្វើឲ្យម៉ាលីជៀសផុតពីព្រឹត្តិការណ៍ដ៏អាក្រក់កាលនោះបន្ទាប់មកកម្លាំងទាហានរបស់យើងបានទទួលជោគជ័យយ៉ាងច្រើនដូចជាសម្រាប់បានមេភេរវជនកាទីបាអែលហ្វកានក្នុងខែកុម្ភៈឆ្នាំ2019ឬមួយក៏មេភេរវជនរបស់ចលនាអាគ្មីអាប់ដែលម៉ាឡេតឌ្រូដែលក្នុងខែមិថុនាឆ្នាំ2020ការស្លាប់មេភេរវជនទាំងពីរនេះរួមទាំងមន្ត្រីជាច្រើនរូបទៀតបានធ្វើឲ្យចលនារបស់ពួកគេចុះខ្សោយនិងមិនអាចសម្រេចបាននៅផែនការវាយប្រហារដែលពួកគេបានរៀបទុកឃើញថាស្ថានភាពរបស់ក្រុមភេរវនិយមសពថ្ងៃនេះមិនថានៅប៉ែកខាងជើងម៉ាលីឬនៅតំបន់ព្រំដែនទាំង3ទេគឺខុសគ្នាឆ្ងាយណាស់បើធៀបនឹង8ឆ្នាំមុននេះដោយសារតែការងាររបស់បេសកកម្មហ្វែកវ៉ាល់បន្ទាប់មកបាកាននិងពីក្រុមដៃគូរបស់យើងទាំងអស់de celle d'il y a 8 ans par ce travail de Serval puis de Barkhane et de l'ensemble de nos partenaires.